ឯងឈប់សម្រាកបានចូលមកដល់ថ្ងៃនេះព្រីងបានបបួលមិត្តភក្តិរបស់គេទៅកំសាន្តនៅក្នុងព្រៃអូគ្នារៀបចំរៀបរយហើយមានតាំងពីទឹកអាហារហូបចុកនិងរបស់លេងមួយចំនួនទៀតឯងមិនចាំបាច់បារម្ភទេបានចឹងប្រសាហើយតតតតបញ្ញាបញ្ញាបន្តិចទៅសម្លាញ់តតគ្រូយើងដល់លឿនមកសម្លាញ់ទេសភាពធម្មជាតិព្រៃព្រឹក្សាពិតជាស្រស់ស្អាតទៅជាក់ចិត្តមែនខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយដល់ហើយនេះពិតមែនហើយកុំរវល់តែនិយាយដាក់ឲ្យលឿនទៅសម្លាញ់មួយស្របក់ក្រោយមកពួកគេបានឈប់សម្រាកនៅក្រោមដើមឈើមួយដើមគ្នាយើងយើងឈប់សម្រាកនៅត្រង់នេះសិនទៅបាត់ហត់ហើយចាំបន្តដំណើរទៅមុខទៀតឡូអញ្ចឹងក៏បានសម្រាកទីនេះសិនទៅគ្នាយើងរំពេចនោះក៏មានតាចាស់ម្នាក់ដើរសំដៅមករកពួកគេអើយស្រីទឹកណាស់ចៅអើយមានទឹកផឹកទេចៅឲ្យតាសុំហូបបន្តិចមកតាស្រីខ្លាំងណាស់បាទខ្ញុំមានលោកតាចាំបន្តិចណាចាំខ្ញុំចាក់ទឹកជូនលោកតាពិសាណែព្រីងពួកយើងត្រូវធ្វើដំណើរវិញឆ្ងាយទៀតហើយក៏ត្រូវការទឹកទុកសម្រាប់ផឹកដែរបើឯងឲ្យទឹកទៅគាត់តើពួកយើងបានទឹកឯណាផឹកទេអូយមិនអីទេបើអស់ទឹកយើងទៅដងទឹកស្ទឹងយកមកផឹកក៏បានដែរប៉ុន្តែលោកតាគាត់ចាស់ណាស់ទៅហើយហើយគាត់កំពុងតែស្រេកទឹកទៀតយើងមិនអាចមើលរំលងគាត់បានទេត្រូវហើយព្រីងនេះទឹកណាលោកតាលោកតាអញ្ជើញពិសាទៅបាទតាអរគុណហើយណាចៅតាផឹកឆ្អែតហើយផឹកទឹកចៅហើយតាមានកម្លាំងឲ្យព្រឹសតែម្ដងអញ្ចឹងតាលាចៅចៅសិនហើយណាបាទសូមអញ្ជើញចុះលោកតាប្រយ័ត្នប្រយែងផងព្រិញអីព្រិញហេតុអីក៏ឯងចិត្តទូលីយ៉ាងនេះចាំមើលគេបានទឹកឯណាផឹកមែនហើយមែនហើយជួយគេក៏ត្រូវចេះគិតដល់ខ្លួនឯងដែរពួកឯងនេះពិតជាមិនយល់មែនធ្វើជាមនុស្សគប្បីមានមេត្តាករុណាចេះធ្វើបុណ្យធ្វើទានខ្លះផងទៅបានហើយបានហើយពួកឯងឈប់ប្រកែកគ្នាទៅតោះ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 ពួកយើងឆាប់បន្តដំណើរទៅមុខទៀតទៅតោះយើងទៅមុខទៀតពួកគេក៏បន្តដំណើរទៅមុខទៀតដល់បានមួយសន្ទុះស្រាប់តែអេផ្លូវនេះជាផ្លូវដដែលហ្នឹងយើងទៅតែឆ្លងកាត់មុននេះទេតើមិនក៏ពួកយើងមកដល់កន្លែងដដែលអញ្ចឹងត្រូវហើយដើរទៅដើរមកដល់តែកន្លែងដដែលមិនប៉ັດទេដឹងបានន័យថាពួកយើងមកវិញផ្លូវហើយវីវោវីវោហើយធ្វើយ៉ាងម៉េចទៅពេលនេះរកផ្លូវទៅផ្ទះក៏មិនឃើញហើយទឹកផឹកក៏ចិត្តអស់ទៀតនេះមកពីព្រីងចិត្តល្អពេកឲ្យទឹកទៅតាមនោះមកទេធ្វើជាមនុស្សកុំអាត្មានិយមគិតតែពីខ្លួនឯងពេកក៏បីចេះចៃរំលែកសេចក្តីសុខដល់អ្នកដទៃខ្លះផងទៅតែឯងចិត្តល្អជ្រុលពេកហើយបានហើយបានហើយឈប់ប្រកែកគ្នាទៀតទៅពួកយើងមកជួយគ្នារកផ្លូវទៅផ្ទះវិញប្រសើរជាងត្រូវហើយត្រូវហើយជួយគ្នារកផ្លូវវិញទៅឲ្យឆាប់ឡើងយើងសាកដើរតាមផ្លូវមួយនោះទៅយ៉ាងម៉េចដែរខ្ញុំគិតថាដើរតាមផ្លូវមួយនេះវិញគ្នាយើងមកតាមផ្លូវនេះមកមួយសន្ទុះក្រោយមកពួកគេក៏បានជួបតាចាស់នោះម្ដងទៀតជួបទៀតហើយជីតាចាស់ដែរទៅសុំទឹកពួកយើងទីតាជួបគាត់លើកនេះប្រកាសជាមកសុំរបស់ស្អីទៀតហើយហើយជួបតានេះគ្មានបានប្រយោជន៍ស្អីទេជួបសុំជួបសុំជួបសុំបានអុយមកទេឲ្យស្កាត់មាត់ទៅចៅចៅមានអ្វីឲ្យតាជួយទេបើមានប្រាប់តាមកចោ
បាទលោកតាពួកខ្ញុំមកវិញផ្លូវហើយរកផ្លូវទៅផ្ទះវិញមិនខូនទេតើលោកតាអាចនាំផ្លូវពួកខ្ញុំចេញពីព្រៃនេះផងបានទេមិនអីទេចៅចៅដើរតាមតាមកបាទលោកតាតាចាស់ក៏នាំផ្លូវពួកគេចេញពីព្រៃអាយ៉ាពួកយើងចេញពីព្រៃបានហើយពួកយើងបានទៅផ្ទះវិញហើយយេលោកតាពួកចៅអរគុណខ្លាំងណាស់ដែលលោកតាបានជួយពួកចៅចេញពីក្នុងព្រៃពុតមើលណោយចៅសូមអរគុណលោកតាខ្លាំងណាស់មិនអីទេចៅចៅត្រូវចាំថាអំពើល្អមិនសាបសូន្យទេចៅធ្វើដំណើរទៅផ្ទះចុះតាលាចៅចៅសិនហើយអរគុណលោកតាសុខសប្បាយណាស់លោកតាឲ្យខូនទៅប្រទេសបើគុំតបានលោកតាជួយកុំអីពួកយើងរកផ្លូវមកផ្ទះវិញមិនឃើញទេសាងល្អបានល្អអំពើល្អរមែងតាមថែរក្សាយើងគ្រប់ពេលវេលាឲ្យខ្ញុំសុំទោសខ្ញុំដឹងខុសហើយខ្ញុំមិនគួរមានចិត្តកំណាញ់មិនដឹងខុសត្រូវបែបនេះសោះគ្រប់គ្នាអភ័យទោសឲ្យខ្ញុំផងណាខ្ញុំពិតជាដឹងខុសមែនមិនអីទេតោះពួកយើងត្រឡប់ទៅផ្ទះវិញតើតោះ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 កបបីចេះលះសេចក្តីកំណាញ់តាមរយៈកាសធ្វើទៀនអំពើល្អមិនសាបសូន្យសេចក្តីល្អរមែងតាមថែរក្សាអ្នកដែលប្រព្រឹត្តល្អសូមរងចាំទស្សនាវគ្គបន្តព្រោះតាទីឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត